ខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃប្រហ័សទី22ខែមិថុនាឆ្នាំ2018នេះរួមមានលោកសាលរងស៊ីថាពលករចំណាក់ស្រុកនៅថៃនិងមកបោះឆ្នោតគាំទ្របកប្រឆាំងឆ្នាំ2018 បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាគណៈកោបោះឆ្នោតជ្រើសរើសតាំងតំណាងរាជអាណត្តិ6នឹងចូលមកដល់នៅឆ្នាំក្រោយនេះមេដឹកនាំអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីដែលកំពុងនិរទេសខ្លួនបានបង្ហាញក្តីសង្ឃឹមថាពលករចំណាក់ស្រុកនៅប្រទេសថៃបានត្រៀមខ្លួនមកបោះឆ្នោតគាំទ្រគណៈបកសង្គ្រោះជាតិឲ្យបានឈ្នះបានដឹកនាំប្រទេសនៅឆ្នាំ2018បាទព័ត៌មាននេះរាយការណ៍ដោយលោកញឹមសុខខន អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីដែលកំពុងនិរទេសខ្លួនថ្លែងបែបលើកទឹកចិត្តអ្នកគាំទ្រថាពលករខ្មែរប្រមាណជាជាង1លាននាក់ដែលធ្វើការនៅប្រទេសថៃនិងវិលមកបោះឆ្នោតគាំទ្រគណៈបកសង្គ្រោះជាតិនៅឆ្នាំ2018ក្នុងពិធីជួបអ្នកគាំទ្រនៅសាលារំរេចនិងបានបង្ហោះនៅលើបណ្ដាញសង្គមនាថ្ងៃទី21ខែមិថុនាលោកសំរងស៊ីបានលើកឡើងថាពលករចំណាក់ស្រុកនៅប្រទេសថៃនិងកម្មករកាត់ដេរនៅក្នុងស្រុកសរុប1,700នាក់មិនបាន
ជាការបោះឆ្នោតជ្រើសរើសមេដឹកនាំរដ្ឋាភិបាលដូចនេះពលករនិងកម្មករទាំងអស់នោះនឹងចំណាយពេលវេលាទៅបោះឆ្នោតគាំទ្រគណៈបក្សសង្គ្រោះជាតិដែលលោកថាអាចជួយដោះស្រាយបញ្ហាជូនពួកគេបាន ការរំលឹកនេះតំណាងរាជគណៈបកប្រឆាំងប្រាប់អ្នកសារព័ត៌មានថានឹងកោះហៅរដ្ឋមន្ត្រីក្រសួងការងារនិងប្រធានគយច្បូមកសួរដេញដោលពីមូលហេតុនេះមន្ត្រីជាន់ខ្ពស់ផ្នែកអង្គទេសនៅអង្គការឃ្លាំមើលការបោះឆ្នោតខំសង្កាត់អាណត្តិទី4ក្រសួងការងារមិនបានអន្តរាគមន៍ដោយអាណត្តិមុនមុនឲ្យកម្មករឈប់សម្រាកទៅបោះឆ្នោតទី2ធ្វើឲ្យកម្មករមួយចំនួនមិនបានទៅបោះឆ្នោតករណីនេះតំណាងរាជគណៈបកប្រឆាំងប្រាប់អ្នកសារព័ត៌មាន
ទៅជំនឿធ្វើមិនឲ្យគាត់នឹងមានលទ្ធភាពដើម្បីឱកាសទៅបោះឆ្នោតបំពេញកតបកិច្ចរបស់គាត់ជាវិជ្ជាជីវៈក្នុងកំឡុងពេលនៃការបោះឆ្នោតទៅជាចុះឈ្មោះនឹងឲ្យគាត់មានអាចអនុវត្តបានណាទោះជាយ៉ាងណាក៏ជបប្រកាសថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4កន្លងទៅថ្មីៗនេះក៏ជបថាពលរដ្ឋជិតកៅសភាគរយបានចេញទៅបោះឆ្នោតក្នុងចំណោមអ្នកដែលបានចុះឈ្មោះជិត8លាននាក់ ពលគឺចំនួនអ្នកចេញទៅបោះឆ្នោតបានច្រើនជាងអាណត្តិមុនៗខ្ញុំញឹមសុខនVOD ភ្នំពេញបាទស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមព្រះតេជគុណបុត្របន្តិញបានហៅអាជ្ញាធរខេត្តបាត់ដំបងដែលចាប់វាយខ្នោះព្រះសង្ឃមួយអង្គបន្ទាប់ពីបង្ហាញរូបភាពកំភ្លើងជាន់នោះថាជាទង្វើស្មោកគ្រោក
ការលើកឡើងរបស់ព្រះអង្គបុត្របន្ទិញគឺខណៈដែលព្រះសង្ឃចិត្ត33សឹងអង្គនាំគ្នាទៅខ្លងមើលការទៅខ្លងមើលនៅមុខសាលាដំបងខេត្តបាត់ដំបងនៅព្រឹកមិញនេះ មានសង្ឃដីការប្រាប់អ្នកសារព័ត៌មានសាយតាមផ្ទាល់តាម Facebook រួមជាមួយនឹងសមាជិកបណ្ដាញ២៨អង្គទៀតប្រដេចជនបុត្របន្ទិញថាអាញាធម៌មិនបានមកជួបតាមពេលណាត់ទេព្រះអង្គបន្តថាព្រះរាជអាញាល្មើសច្បាប់ដោយថាចាប់សន្តោសដោយថាចាប់អត់ផោះតាងចាប់មុនថ្ងៃកំណត់និងចាប់មុនការស៊ើបអង្កេតព្រះអង្គថាព្រះរាជអាញាស្មោះគ្រោះហើយជាតុលាការលែងសើចបើតាមព័ត៌មានចុងក្រោយដែល VOD ទទួលបានពីបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុតិធធម៌សង្គ
ដែលបានសំណងជំរុញឲ្យអភិបាលរាជធានីភ្នំពេញដែលនឹងត្រូវចូលកាន់ដំណែងថ្មីគឺលោកខួងស្រេងដោះស្រាយបញ្ចប់វិវាទដីធ្លីឲ្យអស់ដើម្បីសន្លឹកឆ្នោតឆ្នាំ 2018បាទលោកខុនសុគន្ធរាយការណ៍ព័ត៌មាននេះ ពលរដ្ឋមានចំនួនដីធ្លីប្រមាណ30នាក់មកពីបួនសហគមន៍ក្នុងរាជធានីភ្នំពេញនៅថ្ងៃនេះប្រមូលផ្តុំគ្នាមុខខុតកាឡៃលោកនាយករដ្ឋមន្ត្រីជាថ្មីទៀតដើម្បីតាមដានញត្តិរបស់ពួកគេដែលដាក់សុំអន្តរាគមន៍ដោះស្រាយវិវាទដីធ្លីពេលកន្លងមកខណៈពេលកំពុងជួបជុំគ្នាពលរដ្ឋទាំងនោះបានអំពាវនាវសុំឲ្យលោកខួងស្រេងដោះស្រាយបញ្ចប់ចំនួនដីធ្លីរបស់ពួកគេឲ្យបានឆាប់និងមានដំណោះស្រាយភ្លាមដោយថាដើម្បីទាក់ទ
ឆ្លងកាត់អភិបាលក្រុងចំនួន2ហើយរហូតមកដល់ពេលនេះប៉ុន្តែនៅតែពុំមានដំណោះស្រាយសម្រាប់ឲ្យសម្ដែងញ៉ែអាចខ្ញុំសឹកអីសានក៏បានញ៉ែអាចខ្ញុំខ្ញុំនៅតែធ្វើការតស៊ូមតិយ៉ាងខ្ញុំអត់ឈប់ទេព្រោះគាត់ធ្វើមន្ត្រីថ្នាក់ក្រោមគាត់បំរើរាជហើយបើសិនជាគាត់មិនដោះស្រាយឲ្យរាជបានន័យថាគាត់មិនបានបំរើរាជគាត់បំរើចោលអញ្ចឹងខ្ញុំសំណូមពរទៅសម្ដែងយុរ៉ាន់ត្រីមន្ត្រីថ្នាក់ក្រោមប
ปูรอติตะมังก็เนี่ยใส่เซียนารินยัยท้าจุ่มลูกได้ที่รูปยังปูรอดหนึ่งกรมหุ้นสุกากูอินขนมบอลมังก็บานถวยปูก้นลำบากวิตเนียหนึ่งบังคอมเจ็ดตัวโยสำน้องเตียงบังคอมโดยท้าอภิบาลกรองจ้าเตียงปีคือลูกแก็บเจตีมาหนึ่งลูกป้าเจตวงเหมือนบ้านดอสไลพอลปะป่วยจูนปูรอดออยเมียนลำลาเพียบหนุ่เตเนี่ยใส่สังคมเลยลูกคงเสร็งได้เต้าเลิงกันนำในทำไมหนึ่งดอสไลเมียนลำลาเพียบจูนปูก้นอัดบากระองลูกป้าเจตวงกอดเจียมถวยป้าเจียปูรอดฟิบส
ยอมกับรุ่งโลกปาเทศตะวงในสัญญาจมวยโปรักชาลก็แตกไปย้อนตัวครุ้นจังบ้านจีกัวทะเลอันนั้นนะเฮ้ยในเปย์อาบิบาครองไหนล้างทำไมเนี่ยยอมเมียนเตรโอสบายชัดอย่างคลั่งจมพัวอาบิบาครองไหนล้างทำไมเนี่ยพวกยำหนึ่งบ้านดำนอสายปิ้งบ่มน้องไหนพวกยำจังบ้านใช่ โปรแมเนตินโมปิสะกุมบริยาละเนสไรเงาหนารีอดังท้าเนสะกุมบริยาละเมียนโปรรถจิตมรอยกรูซาตีสเหมือนต้นตะตูบานอมนอสไรโดยโปรรถคลากกำปุ้งสนะเนาเลือเกจ้าหนึ่งคลาตีสสนะเนฟเตียบองปอุนเนสไรยำเปียวเนียวสมัยลุคงเซิงดอกไซวิเวียดไดคลีตามสะกุมเนียเนียขนงเรตินิพนมปิ้งออยบานจอมดับใบเตียเตียนประเจี๊ยบประเจี๊ยบสำรับกาบอชนอชนำปีป้อนดับลำใบหาเลิกจำถึงเครื่องเลือกไอ้ดำคงเซิงดองเตียตากาดับปังตกดับบอขยำเนี่ยเนเลอไอ้ดำคงเซิงตากวาด ดอสไลเมนมาลาเพียบหรือมวยก่อกวาดจังมันสลักชนาหรือเต้นหรือชนาปีปอนดับใบนี้กูน่าแต่กวาดยงโยดักยำเชี่ยมาจากชนาพร้อมกลมเธอไอ้พวกยำเบตเนียสับไงเป้งจังยำจะเข้มเลยไอ้ดำควงเซิงจังยำส้มปรามยาตามแยะซาปอเมนังส้มจุยไอ้ดำควงเซิงเธอไม่กลมตากลมหลงจ้าหรือบอลลูกไอ้ดำไกลเจตมานังไอ้ดำปลาเจตบวงลูกยาดาเนี่ยน้องเปี้ยสลาเรตินีพนมปิ้งลูกเมนเมียเพื่อใครเมียภาษาท้าสลาเรตินีพนมปิ้งกลมปงเถื่อการดอสไลบรรจอมหนึ่งบ
ដោះស្រាយចំនៅសហគមន៍មួយចំនួនហើយដូចជាបូរីកាឡាបង្កក់ប៉ុន្តែលោកថាពលរដ្ឋខ្លួនឯងទេដែលមិនព្រមមកទទួលយកសំណងតាមគោលនយោបាយរបស់សាលារដ្ឋាភិបាលពេញយុតិការដោះស្រាយអាចរកបានថាយើងដោះស្រាយបានទាំងអស់ហើយយើងបានដោះស្រាយទាំងអស់ដោយសារតែយើងបានបិទបញ្ចប់នៃការដោះស្រាយហើយហើយសម្រាប់អ្នកដែលគាត់កំពុងតែដើរនឹងការតវ៉ានោះក៏យើងមានការផ្ដល់ជូននៅគោលនយោបាយនៅដំណាក់ស្រាយរួចទៅហើយក៏សំខាន់តែបងប្អូនយើងមកទទួលរ
chúng mình làm việc mới ai cũng quá cùng chơi mà từ từ nhau nữa bạn chặt cái chuyện là cả mình đang đa từ nước thôi là khác bằng chỉ với giá cao không phải quá bởi tam cầm phố rất đẹp cầm bông to vai đằng tháng bộ kế mình ai từ từ nhau đầm nó sai để chỉ cố ca rồi bỏ sala để thì phần bên bàn tế đòi tháng đòi sầm nón tay bế nâng mình miết làm là phiền កន្លងមកសង្គមស៊ីវិលធ្លាប់លើកឡើងថាបញ្ហាចំនួនដីធ្លីជាចំណែកមួយធ្វើឲ្យគណៈបកប្រជាជនកម្ពុជាធ្លាក់ប្រជាប្រិយភាពផងដែរខ្ញុំខុសសុគន្ធ VOD ភ្នំពេញក្រុមគ្រួសាររបស់លោកបណ្ឌិតកែមលីនឹងរៀបចំពិធីបុណ្យគម្រប់ខួប1ឆ្នាំដើម្បីឧទ្ទិសកុសលផលបុណ្យដល់វិញ្ញាណក្ខន្ធលោកកែមលីដែលត្រូវបានគេបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016ក្នុងរាជធានីភ្នំពេញ ក្នុងលិខិតជូនដំណឹងឲ្យដឹងថាពិធីបុណ្យគម្រប់មួយឆ្នាំលោកបណ្ឌិតកែមលីអ្នកស្រាវជ្រាវសង្គមនិងជាអ្នកវិភាគនយោបាយនឹងរៀបចំធ្វើឡើងរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី9រហូតដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2017នៅភូមិអង្គតកុកឃុំលីបូស្រុកត្រាំកក់ខេត្តតាកែវលោកបណ្ឌិតកែមលីត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់ក្រោយពីលោកធ្វើការបកស្រាយលើរបាយការណ៍ស៊ើបអង្កេតរបស់អង្គការអន្តរជាតិមួយដែលនិយាយអំពីការរ
ដែលបានចាប់ខ្លួនអ្នកនៅពីក្រោយការបាញ់សម្លាប់លោកកែមលៃមកផ្ដន់ទីតោះបានដល់ឡាយទេក្រៅពីចាប់ខ្លួនបរិសុទ្ធម្នាក់ឈ្មោះអឹតអាងហៅថាជូបសម្លាប់នោះ បាទលោកអ្នកស្ដាប់ជាទីមេត្រីមន្ត្រីរដ្ឋាភិបាលបានដឹងថាប្រជាពលរដ្ឋដែលរស់នៅតំបន់បេតិកភណ្ឌទេសចរស្ថិតនៅព្រះអង្គធំស្រុកស្វាយលើនឹងត្រូវបំលាស់ទីលំនៅទៅតំបន់ផ្សេងដោយថាដើម្បីរក្សាបរិស្ថាននិងរៀបចំអភិរក្សតំបន់ទេសចរបេតិកភណ្ឌវប្បធម៌បុរាណភ្នំគូលែនបាទលោកបូសវីរីការព័ត៌មាននេះពីខេត្តសៀមរាប មន្ត្រីរដ្ឋាភិបាលបានដឹងថាប្រជាពលរដ្ឋដែលរស់នៅតំបន់បេតិកភណ្ឌទេសចរស្ថិតនៅព្រះអង្គធំស្រុកស្វាយលើនឹងត្រូវបំលាស់ទីលំនៅទៅតំបន់ផ្សេងដោយថាដើម្បីថែរក្សាបរិស្ថាននិងរៀបចំអភិរក្សតំបន់ទេសចរបេតិកភណ្ឌវប្បធម៌បុរាណភ្នំគូលែនថ្លែងប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីកិច្ចប្រជុំICCអង្គរលើកទី23នៅមជ្ឈមណ្ឌលអាជ្ញាធរជាតិអប្សរានាព្រឹកថ្ងៃពុធនេះអគ្គនាយករងនៃអគ្គនាយកដ្
ពលរដ្ឋចេញពីលើភ្នំគូលែនលាពេលឆាប់ឆាប់កមុកនេះដែលលោកថាការតាំងទីលំនៅដោយខុសច្បាប់ធ្វើឲ្យប៉ះពាល់ដល់តំបន់ទេសចរវប្បធម៌បេតិកភណ្ឌនិងបរិស្ថានលោកបន្តថាពលរដ្ឋដែលមានលំនៅឋានថ្មីៗដែលខុសច្បាប់អញ្ញាធិការនិងសម្រួលផ្ដល់ទីតាំងថ្មីប៉ុន្តែលោកថាពួកគាត់នឹងមកប្រកបរបរអាជីវកម្មនៅកន្លែងដើមវិញ កណាកត់ធ្វើផ្ទះកណ្ដាលច្រានទៅច្រានទៅវាបកកផលប៉ះពាល់ទៅដល់រមណីយដ្ឋានយើងវាសម្រាមវាកាសម្រាមការទឹកកខ្វក់ដោយអស់លោកលោកស្រីដឹងហើយថាភ្នំកលែនវាជាតំបន់ស័ក្តិសិទ្ធិបាទតាំងពីសតវត្សទី8បាទជើងម៉ាន់ទី2លោកបានធ្វើពិធីទេវរាជនៅលើនឹងអញ្ចឹងទេភ្នំកលែនគឺស័ក្តិសិទ្ធិណាស់ហើយទឹកដែលហូរពីភ្នំកលែនសម័យដើមគឺជាទឹកអម្រឹតដែលគេមិនងាយទៅមួយទឹកផងព្រោះមានសិលាចារឹកមួយគេហៅសិលាចារឹក
លោកសេងសោតមានប្រសាសន៍បន្តថាការសម្រេចឲ្យពលរដ្ឋមករស់នៅតំបន់ផ្សេងនោះបន្ទាប់ពីរដ្ឋាភិបាលបញ្ចប់គម្រោងដីសម្បត្តិកសិទេសចររបស់ក្រុមហ៊ុនគោកធ្លករួចរាល់ ប៉ុន្តែទោះជាយ៉ាងណាលោកមិនទាន់ដឹងចំនួនពលរដ្ឋប៉ុន្មានគ្រួសារដែលត្រូវចាកចេញនៅឡើយទេរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអល់ថ្លែងតាមរយៈអ្នកបកប្រែក្នុងកិច្ចប្រជុំ ICC អង្គរថាគម្រោងបំលាស់ទីពលរដ្ឋនេះជាគម្រោងមូលនិធិអភិរក្សអង្គរក្នុងគោលបំណងថែរក្សាឧស្សាហជាតិភ្នំគូលែននិងព្រៃឈើដែលនៅសេសសល់ដែលលោកថាគ្រោងចាប់អនុវត្តនៅឆ្នាំ2013ដល់ឆ្នាំ2028លោកបន្តថារដ្ឋាភិបាលនឹងមានគម
ហើយនឹងរៀបចំទម្រង់លោកបំបត្តិចោលនៅកាត់ប្រជាកម្មជឿរុកកុសបាផៃនៅកាត់ដកស្រាយហើយនឹងការតាំងទីលំនៅកុសបាត់នៅលើឈានហើយមានការវត្តនៈគិតលើកឡើងក្នុងនេះក៏យើងធ្វើទៅតាមវត្តចំណឹងខាងមុខបានបន្តពង្រឹងការអនុវត្តច្បាប់របស់យើងនៅក្នុងសៀមជាភ្នំគូលែនហើយក៏សាងសមត្ថភាពនៃរេនជឺទាំងអស់បើតាមមីខុំខ្នងភ្នំស្រុកស្វាយលើលោកឈឿមតាំឲ្យដឹងថាលោកទទួលបានសេចក្តីសម្រេចពីសាលាខេត្តឲ្យស្រង់ឈ្មោះពលរដ្
ដែលកំពុងតវ៉ាដើម្បីនឹកកន្លែងដើមវិញបន្តែទោះជាយ៉ាងណាប្រជាពលរដ្ឋនៅតំបន់ទេសចរប្រវត្តិសាស្ត្រនោះប៉ុន្តែទោះជាយ៉ាងណាប្រជាពលរដ្ឋនៅតំបន់នោះបដិសេធមិនចាក់ចេញដោយថាការរស់នៅរបស់ពួកគាត់មិនបានធ្វើប៉ះពាល់ដល់បរិស្ថាននិងបាត់បង់ព្រៃឈើនោះទេខ្ញុំបូសវី VOD រាយការណ៍ពីខេត្តសៀមរាបបានមន្ត្រីអាជ្ញាធរជាតិអប្សរាដឹងថាបេតិកសភាបេតិកភណ្ឌវប្បធម៌នៃប្រទេសចិនហៅកាត់ថា CACA គ្រងជួសជុលនិងការលម្អប្រាសាទបេងមីលាខណៈដែលប្រទេសឥណ្ឌាមានគម្រោងអភិរក្សវប្បធម៌អរូបីនៅតំបន់រមណីយដ្ឋានអង្គរក្នុង ការប្រកាសពីគម្រោងនេះធ្វើឡើងក្នុងកិច្ចប្រជុំគណៈកម្មាធិការសម្រាប់សម្រួលអន្តរជាតិសម្រាប់ការអភិវឌ្ឍនិងការពារបេតិកភណ្ឌហៅកាត់ថា ICC ដែលធ្វើឡើងរយៈពេល2ថ្ងៃនាមជ្ឈមណ្ឌលអាជ្ញាធរជាតិអប្សរានៅក្នុងខេត្តសៀមរាបចាប់ពីថ្ងៃទី21 ទៅដល់ថ្ងៃទី22 ខែមិថុនានេះប្រធាននាយកដ្ឋានផ្សព្វផ្សាយនៃអាជ្ញាធរជាតិអប្សរាលោកលងកុសលមានប្រសាសន៍ថាសភាវប្បធម៌សភាបេតិកភណ្ឌវប្បធម៌នៃសាធារណរដ្ឋប្រជាមានិតចិនហៅកាត់ថា CACH បានសហការជាមួយនឹងអាជ្ញាធរជាតិអប្សរាដោយក្រុងជួសជុលនិងកែលម្អប្រាសាតបេងមាលាដើម្បីអភិរក្សបេតិកភណ្ឌវប្បធម៌ឲ្យមានភាពស្រស់ស្អាតលោកបន្តថាដោយឡែកប្រទេសឥណ្ឌានិងចូលរួមធ្វើសកម្មភាពសិក្សាស្រាវជ្រាវប្រមូលទិន្នន័យនៅវប្បធម៌សិល្បៈអរូបីនិងរូបីនៃប្រាសាទនៃប្រវត្តិសាស្ត្ររមណីយដ្ឋានអង្គរសម្រាប់ទុកជាឯកសារនៃការវិវត្តនៅប្រាសាទបុរាណផងដែរលោកបន្តថាគម្រោងនេះនឹងចាប់អនុវត្តនៅពេលឆា
ប្រាសាទចៅសាយទេវតាប្រាសាតតាកែវជាដើមចំណែកប្រទេសឥណ្ឌាក៏បានជួសជុលប្រាសាតតាព្រំផងដែរប៉ុន្តែសម្រាប់ការអភិរក្សនិងចងក្រងនៅវប្បធម៌អរូបីនេះជាលើកដំបូង បាទក្រសួងធនធានទឹកនិងអូតូនិយមថាកម្ពុជាបានប្រកាសថានឹងមានភ្លៀងធ្លាក់រាយប៉ាយពេញមួយសប្តាហ៍ស្ទើរគ្រប់បណ្ដាខេត្តទាំងអស់នៅក្នុងប្រទេសកម្ពុជានៅសប្តាហ៍នេះក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី22មិថុនានេះក្រសួងធនធានទឹកនិងអូតូនិយមបានឲ្យដឹងថាចាប់ពីថ្ងៃទី22ទៅដល់ថ្ងៃទី27ប្រាំពីរមិថុនាឆ្នាំ2017កម្ពុជានឹងមានភ្លៀងធ្លាក់ស្ទើរគ្រប់ខេត្តនៅទូទាំងប្រទេសដែលបណ្ដាលមកពីរងឥ
ដែលកំពុងតវ៉ាយដឹងថាពួកគេមិនអាចទទួលយកដំណោះស្រាយដែលជាគោលទៅលើស្លាកលេខរថយន្ត បានបញ្ជាក់ថាចាប់ពីចុងឆ្នាំ2017រដ្ឋការចេញស្លាកលេខរថយន្តត្រូវមានដាក់បញ្ចូលបាកូដទាំងអស់ដើម្បីជៀសវាងការប្រើប្រាស់ស្លាកលេខក្លែងក្លាយនិងងាយស្រួលក្នុងការស្វែងរកមើលរថយន្តណាមួយបងប្អូនរួចឬមិនបានបងប្អូនអ្នកនាំពាក្យក្រសួងសាធារណការលោកវ៉ាសឹមសូរិយាបានបញ្ជាក់ប្រាប់ VOD បន្ថែមថាគម្រោងនេះស្ថិតនៅក្នុង សំតោះគម្រោងក្នុងការគ្រប់គ្រងទិន្នន័យយានយន្តនេះកំពុងស្ថិតនៅក្នុងការសិក្សានៅឡើយតែថាការរៀបចំអត់បាកូតនេះអាចនឹងរៀបចំជាជំហានជំហានសិនទៅលើរថយន្តថ្មីនិងរថយន្តចាស់ដែលមានស្រាប់នៅក្នុងស្រុកទោះជាយ៉ាងណាលោកមិនទាន់អាចបញ្ជាក់ថាការសិក្សានេះនឹងបញ្ចប់នៅពេលណានោះទេតែថាក្រោយពីគម្រោងនេះបានសិក្សារួចក្រសួងនឹងចេញជាសេចក្តីប្រកាសឬលិខិតបទប្បញ្ញត្តិឬលិខិតបទប្បញ្ញត្តិឋានគតិយុត្តដើម្បីណែនាំពីកិច្ចការនេ
ដែលកំពុងតវ៉ាដឹងថាពួកគេមិនអាចទទួលយកដំណោះស្រាយដែលជាកម្មការមិនរំពឹងថាការកំណត់ប្រាក់ឈ្នួលថ្មីធ្វើអាជីវភាពពួកគេប្រសើរជាងមុនទេ VOD ព័ត៌មានឯករាជ្យ ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតា
ព្រឹត្តិការណ៍អន្តរជាតិចាប់ដើមចេញពីសកម្មភាពបំផ្ទុះគ្រាប់បែកបរាជ័យនៅក្នុងប្រទេសបែលហ្សិកឈានដល់ការខកខ្លួនមនុស្សចំនួន4នាក់អាជ្ញាធរបែលហ្សិកបានខកខ្លួនមនុស្សចំនួន4នាក់ពាក់ព័ន្ធទៅនឹងករណីភេរវកម្មបំផ្ទុះគ្រាប់បែកកាលពីថ្ងៃអង្គារនៅកណ្ដាលទីក្រុងប្រូសែលហើយត្រូវបរាជ័យការខកខ្លួននេះធ្វើឡើងក្រោយពេលដែលសមត្ថកិច្ចបើកការស៊ើបអង្កេត ស្រាវជ្រាវតាមផ្ទះជាបន្តបន្ទាប់ហើយបានខកខ្លួននេះដែលស្ថិតនៅក្នុងលក្ខខណ្ឌសង្ស័យនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានរយទ័រនៅក្នុងសេចក្តីថ្លែងការណ៍របស់អាយកានៃប្រទេសបែលហ្សិកបានបញ្ជាក់ថាពួកគេបានស្រាវជ្រាវនៅក្នុងផ្ទះរបស់ប្រជាពលរដ្ឋទាំង4នោះគឺស្ថិតនៅក្នុងតំបន់ផ្សេងៗគ្នានៅក្នុងទីក្រុងប្រូសែលសមត្ថកិច្ច ពាក់ព័ន្ធនៅតែបន្តស្រាវជ្រាវបន្ថែមទៀតពាក់ព័ន្ធទៅនឹងការរៀបចំគម្រោងនៃការបំផ្ទុះគ្រាប់បែកបរាជ័យមួយនេះព័ត៌មានអន្តរជាតិមួយទៀតតកតងទៅនឹងការប៉ះទង្គិចគ្នាពាក្យសម្ដីជាថ្មីទៀតរវាងកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកកូរ៉េខាងជើងនៅថ្ងៃប្រហ័នេះបានហៅប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំថាជាមនុស្សវិកលចរិតដែលមានភាពតានតឹងអារម្មណ៍យ៉ាងខ្លាំង ក្រោយពេលដែលនិស្សិតដែលចោទថាជាអ្នកស៊ើបការណ៍អូតូវើប៊ីដែលកូរ៉េខាងជើងទើបតែដោះលែងកាលពីសប្តាហ៍មុននោះត្រូវបានស្លាប់កាសែតរបស់រដ្ឋកូរ៉េខាងជើងរ៉ូដុងស៊ីមុនបានចុះផ្សាយថាប្រធានាធិបតីរបស់អាមេរិកកំពុងតែជួបការលំបាកយ៉ាងខ្លាំងនៅក្នុងអារម្មណ៍ព្រោះមានបញ្ហានៅក្នុងប្រទេសនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP កាសែតនោះបន្តទៀតថាកូរ៉េខាងត្បូងចាំបាច់ត្រូវតែដើរតាមជនវិកលចរិតលោកត្រាំជាសម្ព័ន្ធមិត្តរបស់ខ្លួនហើយថាពេលនេះនឹងឈ្មោះទៅរកដំណើរការមួយដែលមហន្តរាយការបាញ់សារល្បងអាវុធនុយក្លេអ៊ែរនិងមីស៊ីលតាំងពីឆ្នាំមុនមកបានធ្វើឲ្យមានភាពតានតឹងយ៉ាងខ្លាំងនៅឧបទ្វីបកូរ៉េចំណែកករណីស្លាប់និស្សិតអាមេរិកក្រោយពេលដែលកូរ៉េខាងជើងចាប់ខ្លួននោះ កាន់តែធ្វើមានភាពប្រឈមគ្នាបន្ថែមទៀតរវាងទីក្រុងព្យុងយ៉ាងនិងរដ្ឋអំណាចទីក្រុងវ៉ាស៊ីនតោនលោកត្រាំបានហៅកូរ៉េខាងជើងថាជារបបខូខើហើយថាលោកនឹងមិនអត់អោនឲ្យរបបកូរ៉េខាងជើងដែលមិនមានច្បាប់ទម្លាប់និងគ្មានការគោរពសិទ្ធិមនុស្សនោះទេភាសារបស់លោកត្រាំត្រូវបានជួយបន្តបន្ថែមពីប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីន ដែលបានថ្លែងនៅក្នុងបទសម្ភាសន៍មួយជាមួយទូរទស្សន៍ CBS ដោយលើកឡើងថាដំណើរការឆ្ពោះទៅមុខជានិច្ចគឺលោកត្រាំនឹងទៅបំពេញទស្សនកិច្ចនៅកូរ៉េខាងត្បូងនៅសប្តាហ៍ក្រោយដើម្បីរៀបចំការឆ្លើយតបករណីនិស្សិតដែលបានស្លាប់នោះនិស្សិតជនជាតិអាមេរិកអូតូវើប៊ីបានធ្វើដំណើរទៅកូរ៉េខាងជើងហើយត្រូវបានកូរ៉េខាងជើងចាប់ខ្លួនចោទពីបទចារកម្មហើយក្រោយមក ក៏ត្រូវបានដោះលែងយុវជននោះវិញក្រោយពេលឃុំខ្លួនបានរយៈពេល15ខែហើយយុវជននោះក៏ស្លាប់សហរដ្ឋអាមេរិកបានថ្កល់ទោសរដ្ឋអំណាចទីក្រុងព្យុងយ៉ាងថាបានធ្វើទារុណកម្មធ្ងន់ធ្ងរដល់និស្សិតរូបនោះរហូតដល់មានបញ្ហាស្មារតីហើយចុងក្រោយក៏បានស្លាប់ពេលបញ្ជូនដល់សហរដ្ឋអាមេរិកចំណែកព័ត៌មានអន្តរជាតិចុងក្រោយនិយាយពីកំណើនរបស់ប្រជាជននៅលើពិភពលោក ដែលចេញផ្សាយដោយអង្គការសហប្រជាជាតិរបាយការណ៍របស់អង្គការសហប្រជាជាតិបានបង្ហាញថាបច្ចុប្បន្នប្រជាពលរដ្ឋនៅលើពិភពលោកមានចំនួន 7.6 បិលៀនហើយចំនួននេះនឹងកើនរហូតដល់ 9.8 បិលៀននៅឆ្នាំ 2050 ខណៈប្រជាជនឥណ្ឌានឹងកើនច្រើនជាងប្រទេសចិននៅរយៈពេល 7 ឆ្នាំខាងមុខទៀតនេះ របាយការណ៍របស់នាយកដ្ឋានសង្គមការិច្ចនិងសេដ្ឋកិច្ចរបស់អង្គការសហប្រជាជាតិបានឲ្យដឹងថានៅឆ្នាំ 2050 ប្រជាជននីហ្សេរីយ៉ានឹងច្រើនជាងប្រជាជនអាមេរិកហើយក្លាយទៅជាប្រទេសដែលមានប្រជាជនច្រើនលំដាប់ទី 3 នៅលើពិភពលោកការស្រាវជ្រាវរបស់អង្គការសហប្រជាជាតិបានឲ្យដឹងទៀតថាប្រជាជននៅលើពិភពលោកនឹងមានការកើនឡើងប្រមាណ 83 លាននាក់ជារៀងរាល់ឆ្នាំហើយថា ចំនួននេះនឹងកើនឡើងថេររហូតដល់ឆ្នាំ 2050 ការសិក្សាបានបញ្ជាក់ថាអត្រាកំណើននេះនឹងកើនដល់ 8.6 បិលៀននៅឆ្នាំ 2030 កើនដល់ 9.8 បិលៀននៅឆ្នាំ 2050 និងកើនដល់ 11.2 បិលៀននៅឆ្នាំ 2100
ចំនួនប្រជាជនឥណ្ឌាពេលបច្ចុប្បន្នមានមួយគបៀ3ពីលានដែលបច្ចុប្បន្នជាប្រទេសដែលមានចំនួនប្រជាជនច្រើនលំដាប់ទី2នៅលើពិភពលោកបន្ទាប់ពីចិនហើយការសិក្សាបានបញ្ជាក់ថាចំនួនប្រជាជនឥណ្ឌានឹងកើនដល់មួយគបៀ4ពីលានច្រើនជាងប្រជាជនចិននៅឆ្នាំ 2024លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com Bot Yoga បន្ទាប់ពីរដ្ឋាភិបាលប្រកាសថាខ្លួននឹងកំណត់ប្រាក់ឈ្នួលថ្មីសម្រាប់កម្មករក្នុងវិស័យកាត់ដេរនៅខេត្តក្រោយនោះកម្មករកម្មការិនីមួយចំនួនមិនសង្ឃឹមថាចំនួនប្រាក់ឈ្នួលថ្មីនឹងកើនឡើងខ្ពស់នោះទេពួកគេគ្រាន់តែរំពឹងថាចំនួនប្រាក់ឈ្នួលថ្មីគឺត្រឹមតែអាចទូទាត់ទៅនឹងការឡើងថ្លៃទំនិញប៉ុណ្ណោះពោលគឺមិនអាចនៅបានគឺពោលគឺមិនអាចបានសេសសល់នោះទេបាទសូមស្ដាប់បទយូហ្គាដែលរៀបរៀងដោយលោ
អង្គុយលើរៀនឈើចាស់មួយដែលពុកភ័យដល់លើលើដោយសោះស្រូបអាហារពេលព្រឹកនៅខាងមុខរោងចក្រកាត់ដេរមួយកន្លែងជាប់នឹងផ្លូវ៣៧១ក្នុងភូមិរិស័យសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញកម្មការនីម្នាក់គឺអ្នកស្រីនុធឿនអាយុ៣៦ឆ្នាំសពថ្ងៃធ្វើការនៅរោងចក្រកាត់ដេរសម្លៀកបំពាក់ ហើយបបោករួមទាំងប្រាក់បំណាច់ផ្សេងផ្សេងគឺបានជាង១០០ដុល្លារអ្នកស្រីនិយាយថាទាំងស្វាមីនិងរូបអ្នកស្រីផ្ទាល់ត្រូវបាត់បៀតលើការចាយវាយដោយថាអ្នកស្រីត្រូវរីថាមដើម្បីសន្សំទុកគ្រាន់មើលថែសុខភាពខ្លួនឯងនិងសម្រាប់កូន៣នាក់ទៀតបានទៅរៀនអ្នកស្រីថាប្រាក់ខែត្រឹមប៉ុណ្្នេះមិនអាចជួយជីវភាពច្រើនទេខ្ញុំមានកូន៣ហើយហត់ទៅដៃខាងម៉ាមិនចាយពុន ก็แบบใครคนก็บ้านจะมึงหอยเจียงหอยเจียงเลยยังแทนมังแทนไอ้ตังก็ใครจะจูดเขาซ้อมหอยหอยยังเออจะไงเลยโกนชื่อโกนไอ้พิษอ๋อลิงเหรอใครเจ้าใครยังโหดมีอายยังเจ้าใครยังเลือดเจ้าเช้าต้มไม้เช้าแต่ไอ้คลั่งยังเจ้า ទោះបីជាប្រាក់ខែមិនច្រើនក្តីអ្នកស្រីថាគ្មានជម្រើសអ្វីក្រៅពីបន្តការងារជាកម្មការនីរោងចក្រដោយថាទោះបីរដ្ឋាភិបាលថានឹងដំឡើងប្រាក់ឈ្នួលថ្មីក៏ដោយក៏អ្នកស្រីមិនរំពឹងថាវាខ្ពស់ល្មមអាចផ្គត់ផ្គង់ជីវភាពរបស់អ្នកស្រីបានឡើយសំទីតែគាត់ថាសំក៏ត្រូវតែយើងធ្វើដែរព្រោះអីយើងធ្វើលុយអីយើងខំប្រឹងធ្វើចាក់ខែចាំបានតែគឺយើងចង់បានក៏មិនងាយបានគេមិនដឡើងឲ្យយើងពេលយើងជំជឿជាមានបញ្ហាយើងជ
เติบทั่วดำน้ำหมดดอนหมกรงจะนั่งรุกเมินน้ำเหมือนจกบริโภคจมอากระเปียมนโจทั่วกาโนกามากอมันแอเตียสคือโลกลงทุยอายุมาภัยประมวลชั่นน้ำจีกามากอรงจะเอสเอการ์มันโปรเซสซิ่งโดยคลีโลกนิยายทาสอบทั้งไงโลกเรียบการรวยไทยนั่งเมียนโกมันแอจีบรรทุกรัวซามันเข้าคณีไอปีเนสไลนุดเทือนโลกลงทุยบังฮาทาประคายระบอโลกบานตรำตายมาร้อยห้าสิบดอลลาร์นั่งทาจีเรียงรอคายโลกซอประบันเต็งบรรทุยมันอายทั่วไว้จีดมกมพูนเตโลกทาตอนแต่ทลายมาหกอาหารประจำค่ายโบกรวมเต็งทลายสังมาโต้นึ่งบรรทุกจูดพองมีนเปย์คละโลกท้าตะบงคอมจะตึกใช้บอลมดแพะสิพองดอยซาประคายแต่จึงทลายจมนายโลกรวมเปิงทางในชั้นปีปอนดับประใบขมกรถทาปีบ้านนึ่งดำลังประชุรกรรมมาก่อจับปีปีโรยดลาลางเตอร์เติบอายทเวอไอปุ๊กเกอร์รุ่นในดังงี้สู้จึงมุนบันเต็งบาทีบนึ่งดำลายตำแหน่งฟีฟซาได้ใจแต่ลางทลายกลายปีตุ้ยเอารถทาปีบ้านดำลังประชนุลกระโปจิงมนโลกอสังเคมท่ารถทาปีบ้านนั่งบนไทม์ประอปธรรมเซมเซงนั่งบรรจุทลายเสวาสกุเพียบก็โดยจีกายสำรวจและคานการเงินระบบการมาก็ได้กำปองบ่มรายการในตามโรงจ่าเนียนนี่อ้อยบ้านละอประสาจิงมนพองได้
องคุยจุ่มคเนียกราบดามเชื่อมวยดามกราบสมระบริภพอาหารไงตรองกรรมกรงจะมาเนตเตียกือโลกลีโทอายุมาภัยปรามชนำปัจจุบันเถื่อการในกรมหุ่นพักซอนิทิงแฟคทอรี่ลิมิเต็ดทัดขนมสังกัดจะอังเรเลอร์คันจะบ้าอังเปอร์กรรมกรุกนี้มันสังคมเลือกการดำรงประชุมทำไมดอกกรรมกรเต้ปลุกท่าดำไล่ตำแหน่งนั่งเครื่องไตรสายบริภพจะแต่ลางทลายนั่งท่ารถทับปีบ้าอาจจะดำรงประชุมจำนวนละปีดลาขนมมวยชนำปนนอโลกบรรโตท่ากรรมกรมวยจำนวนมันอาจโตรตรงชีวิตประจำไงระบบปุกเกลัยดอยซากรมหุ่นแจตาสำเร็จทลายเดโลขณะบรรทุกจูเลก็ดำรงทลายชนวนชีบรรโตบรรโตแบกขายก้มรอยหาไปซีโร่แบกขายรอยหาไปมันตายก็ยอมมาใจไปยิ้มเมาเนี่ยซีโร่ดังหาบ้านมาในบ้านมันมันในยอโลต้องอัศรบเตจิมองอ๋อเนี่ยสิโลยังไปชมกันอดลอยหมองปูแบกหายมาลอยหาบิ้บไปยังสิโลมาลอยหาบิ้ยอมมาใจจมูกมองเยอะเวียนเตกระตะทอยมาลอยอ่ะมาลอยหาบิ้นั่นเตมาลอยซาไม่เวียนเตียจึงม้วนเลยซาตายกรมหุ่นเกี่ยวเอาเนี่ยสิโลกันในเชิญเลยอ๋อเนี่ยสิหายเปลี่ยนเตยังกรรมกรโจมาเอาสิหายแต่ปีหายก็ต่อมาสิโลหมองไปยังคอมปรังจึงม้วนเลยบานลอยบ่าปีชนามชนามมนติจึงชนามมนเนี่ยจังแย่บ่าบ่าเตยประชนุลอปะปารมารบกรรมกอกาดเดบ้านการล้างดอมรอยหาสบายเดล่าตั้งปีชนามปีปอนดับประมุยบรรทออปีเมียนปาตกรรมตรงสุริทมดอยสมเตรียมที่ดำลังประชนุลดอมรอยหกสบเดล่าขนมวยค่ายกรอยกาบอชนาวธนาจีดชนามปีปอนดับใบกาปิดไงติดดับประมุนมิถุนาชนามปีปอนดับประมปีกระซุ่งกาเงินนึงบรรทออบรรดาวิจิจิเวะบัญเจท่าคลุนนึงปีเพียสามบดองเตี้ยปีประชนุลอปะปารมารบกรรมกอในค่ายกักกระดาขมกนี้สำหรับประชนุลชนามปีปอนดับประมใบกระทรวงการเงินดังท่าการจ่อจ่ากำหนดประชนุอปะปารมาชนามปีปอนดับระบายนั่งทเวล่างติดตามไปเวลีได้บ้านไอกระเพียบคณีการปิดชนามปีปอนดับบุญคือในค่ายกากระดาชนามปีปอนดับระพีขมุกนี้กระทรวงการเงินบรรทออท่าการกำหนดประชนุพลกานั่งเตรียมประกาศในทั้งไอทีมวยมกราชนามปีปอนดับระบายโปรเทียนสหพิบการเงินการปุจิโลกอาทนมีนประสาท่าโลกกำปองทเวการศึกษาสายเชี่ยวได้ใบกำหนดตัวเล็กประชนุทำไมสำหรับกรรมกรโลกรวมเล็กท่าการปิดชั้นปีปอนดับประมุยโลกบาลสนาเตอร์ริเดทับปีบ้าลเอาดำลังประชุมดอกกรรมกอดาวิธามันเนี่ยมันเนี่ยผู้แต่ตัวบ้านมารอไว้จัดสับประมุนดอลลาร์ปนใต้สำนานี้มันเตอร์บาลรัฐบีบ้าลปีจารณานุเตโลกอาอังท่าบาเปรียบเทียบประชุมดอกกรรมกอกัมพูชีแต่นั่งประเทศจัดข้างคือกรรมกอไทยไอโรคบาลจีงใบโรยดอลลาร์ขนมวยไข่จำนายกรรมกอเวียดนามโรคบาลปีมารอยแปดซับเตอร์ปีโรยดอลลาร์ขนมวยไข่เพียงโลกบาลสนาในชั้นต่อคือบริเวณเมื่อได้สำรับกรรมกรมันเนี่ยเราในที่กรมคอมเพนหรือในตำบลในจำนวนนั้นคือตอนมาร้อยเจ็ดสิบหกบุญให้บริสำรับปีเนี้ยคือปีร้อยใส่สิบหกใบให้บริสำรับปีเนี้ยก็ล่าที่กบใบเนี้ยนั่นคือเราตอนลงใบร้อยดำใบนั่นคือการศึกษาของเราโลกอาทนกูบัญเจท่าคนลือสำคัญขนมปังยาฮากับนัดประชุมกรรมกรคือรัฐปีบาตรีโรคมาโชบายบันทอยดำไล่จำเน่งในเลือดีพซาตะเวงเต้โลกท่าบัดดอสไซมันบ้านตัวรัฐปีบาคัดคอมดำลังประชุมกรรมกรชานจึงบนกระไดปนตายกรมกรรมกออายนังประตูกาตอว่าบรรทอตีดขยมไปจำร้อง VOD นมปิงลูกเนี้ยอายประดอนปอดเมียนมากัน VOD ตามตูดสับเลยโซนใกล้สปีใกล้สปีดับประมูลโซนปีหนึ่งโซนหกซับห้าซับห้าซับหนึ่งห้าซับបាទលោកនៅនេះជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់សំខាន់មានដូចតទៅបរតសូមឲ្យអភិបាលរាជធានីភ្នំពេញថ្មីបញ្ចប់ដែរសំដោះអ្នកមានចំនួនដីធ្លីនៅរាជធានីភ្នំពេញដែលមិនទាន់ទទួលបានសំណងជំរុញឲ្យអភិបាលរាជធានីភ្នំពេញដែលនឹងត្រូវចូលកាន់តំណែងថ្មីគឺលោកឃួងស្រេងដោះស្រាយបញ្ចប់វិវាទដីធ្លីឲ្យអស់ដើម្បីសន្លឹកឆ្នោតឆ្នាំ2018បាទគណៈដឹកការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នឹងចូលមកដល់នៅឆ្នាំក្រោយនេះអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីដែលកំពុងនិរទេសខ្លួនបាទបង្ហាញពីក្តីសង្ឃឹមថាពលករចំណាក់ស្រុកនៅប្រទេសថៃបានត្រៀមខ្លួនមកបោះឆ្នោតគាំទ្រគណៈបកសង្គ្រោះជាតិឲ្យបានឈ្នះបានដឹកនាំប្រទេសនៅឆ្នាំ2018ស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមព្រះដេចគុណបុត្របន្ទិញបានហៅអាញាធិបតេយ្យខេត្តបាត់ដំបងដែលបានចាប់វាយខ្នោះព្រះសង្ឃមួយអង្គបន្ទាប់ពីបង្ហាញរូបភាពកំភ្លើងជន់នោះថាជាទង្វើស្មោកគ្រប់ការលើកឡើងរបស់ព្រះដេចគុណបុត្របន្ទិញគឺខណៈដែលព្រះសង្ឃជិត30អង្គនាំគ្នាទៅខ្លងមើលនៅមុខសាលាដំបងខេត្តបាត់ដំបងនៅព្រឹកនេះមានសន្និការ5អ្នកសារព័ត៌មានតា
ផ្សាយផ្ទាល់តាម Facebook រួមជាមួយនឹងសមាជិកបណ្ដាញ28អង្គទៀតព្រះដេចគុណប៊ុនបន្ទិញថាអាញាធមមិនបានមកជួបតាមពេលណាទេព្រះអង្គបន្តថាព្រះរាជអាញាល្មើសច្បាប់ដោយថាចាប់អត់ផុសតាងចាប់មុនថ្ងៃកំណត់និងចាប់មុនការស៊ើបអង្កេត បាទតាមព័ត៌មានចុងក្រោយដែលVOD ទទួលបានបណ្ដាញព្រះសង្ឃបណ្ដាទទួលបានពីបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុតិធធម៌សង្គមឲ្យដឹងថាសមាជិកបណ្ដាញដែលអាញាធោឃាត់ព្រះកាយពេលនោះបានបញ្ជូនទៅដល់ពន្ធនាគារហើយចំណែកក្រុមបណ្ដាញដែលរងចាំនៅមុខសាលាដំបងនឹងបានដើរទៅមន្ទីរធម្មការសាលាខេត្តក៏បានរំសាយសម្ដែងបន្ទាប់ពីលេខាមេគុនខេត្តសន្យាថានឹងជួយដល់ព្រះសង្ឃអង្គនោះ បាទក្រុមគ្រួសារលោកបណ្ឌិតកែមលៃនឹងរៀបចំពិធីបុណ្យខួបគម្រប់មួយឆ្នាំរបស់លោកបណ្ឌិតកែមលៃដែលត្រូវបានគេបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2017នៅឯភូមិអង្គតកុកឃុំលីបូស្រុកត្រាំកក់ខេត្តតាកែវបាទមន្ត្រីរដ្ឋាភិបាលបានដឹងថាប្រជាពលរដ្ឋដែលរស់នៅតំបន់អភិបេតិកភណ្ឌទេសចរស្ថិតនៅព្រះអង្គធំស្រុកស្វាយលើនឹងត្រូវបំលាស់ទីទៅតំបន់ផ្សេងដែលថាដើម្បីរក្សាបរិស្ថាននិងរៀបចំអភិរក្
ប្រទេសចិនហៅកាតាស៊ីអេស៊ីអេចក្រុងនឹងជួសជុលការលម្អប្រាសាទបេងមេលីខណៈប្រទេសឥណ្ឌាមានគម្រោងអភិវឌ្ឍវប្បធម៌អរូបីនៅតំបន់រមណីយដ្ឋានអង្គរតាមការប្រកាសពីគម្រោងនេះធ្វើឡើងក្នុងកិច្ចប្រជុំគណៈកម្មាធិការសម្របសម្រួលអន្តរជាតិសម្រាប់ការអភិវឌ្ឍនិងការពារបេតិកភណ្ឌហៅកាតាអាយស៊ីស៊ីដែលធ្វើឡើងរយៈពេល2ថ្ងៃនាមជ្ឈមណ្ឌលអាជ្ញាធរជាតិអប្សរាក្នុងខេត្តសៀមរាបចាប់ពីថ្ងៃទី21ដ
ដែលមានការលើស្លាកលេខរថយន្តដើម្បីងាយស្រួលក្នុងការគ្រប់គ្រងទិន្នន័យរថយន្តទាំងអស់នៅទូទាំងប្រទេសទីភ្នាក់ងារសារព័ត៌មានជាតិកម្ពុជា AKP ផ្សាយថារដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកសុងចន្ទថុលបានបញ្ជាក់ថាចាប់ពីចុងឆ្នាំ2017រដ្ឋការចេញស្លាកលេខរថយន្តត្រូវមានដាក់បញ្ចូលបាកូដទាំងអស់ដើម្បីជៀសវាងការប្រើប្រាស់ស្លាកលេខខ្លាំងៗនិងងាយស្រួលក្នុងការស្វែងរកមើលរថយន្តយន្តណាដែល បងប្អូនរួចឬមិនទាន់បានបងប្អូនអ្នកនាំពាក្យក្រសួងសាធារណការលោកវ៉ាសឹមសូរិយាបានបញ្ជាក់ប្រាប់ VOD បន្ថែមថាគម្រោងនេះស្ថិតគម្រោងក្នុងការគ្រប់គ្រងទិន្នន័យយានយន្តនេះកំពុងស្ថិតនៅក្នុងការសិក្សានៅឡើយតែថាការរៀបចំអូតបាកូននេះអាចនឹងរៀបចំជាជំហានជំហានសិនទៅលើរថយន្តថ្មីនិងរថយន្តចាស់ដែលមានស្រាប់នៅក្នុងស្រុក បាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងអ្នកស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទហ៊ុនសេរីវត្តនិងអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសហការីសូមអរគុណសូមជម្រាបលា